ក្រុមនឹងជម្រាបសួរប្រិយមិត្តទូទាំងជនដែលកំពុងតាមដាននៃការផ្សាយផ្ទាល់របស់ភ្នាក់ងារសារព័ត៌មាន Fox News ដែលយើងកំពុងផ្សាយផ្ទាល់ចេញពី Fox TV បាទ Fox TV ដែលហេតុការណ៍មានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលរថយន្តម៉ាក Long Cruiser បាទ Long Cruiser ដូច570ហ្នឹងប្រិយមិត្តដែលបានបុករថយន្តព្រោះឯរថយន្តព្រោះក៏បុកតជាមួយនឹងរថយន្ត Corolla មួយគ្រឿងទៀតដែលបណ្ដាលឲ្យរងការខូចខាតរថយន្ត3គ្រឿងតែទីតាំងកន្លែងការថែផងដែរគឺការឡើងតាមបណ្ដោយផ្លូវព្រះនរោត្តមដែលស្កាយនឹងផ្លូវ154ដែលស្ថិតក្នុងសង្កាត់ផ្សារកដាល2ខណ្ឌដូនពេញរាជធានីពេញហើយហេតុការណ៍នេះផងដែរគឺមិនមានបង្កឲ្យមានអ្នករងរបួសទេព្រោះតែជនបាទហើយរថយន្តខាងមុខគេផងដែរគឺជារថយន្ត Corolla ដែលគាត់ចែបាទដែលពាក់ស្រាក់លេខភ្នំពេញ PL1101បាទហើយមើលក្រុមហ៊ុននៃការខូចខាតនៃរថយន្តរបស់គាត់បាទខ្ញុំពេញ PR 66 38 38បាទតែពាក់ស្រោម PR 66និង38 PL1101បាទប្រជាជនរបស់ទឹកប្រាក់បាទដែលរងការខូចខាតបែកកញ្ចក់ផ្នែកខាងមុខហើយគូពងសុខភាពទាំងសងខាងតែម្ដងរាយរជនព្រោះផងដែរគឺទឹកផ្នែកខាងមុខដែរព្រមទាំងជនពីរងការខូចខាតច្រើនមែនទែនបាទដឹងស្រាប់ហើយព្រមទាំងជនដែរមានតែកណ្ដាលគឺខូចខ្លាំងមែនតើបីគ្រឿងនេះទេបាទឥឡូវដាក់លេងហ្នឹងដាក់លេងទៅពុកឆាតហើយបាទនេះគឺតែជនដែររថយន្តម៉ាក់ព្រុសបាទរថយន្តម៉ាក់ព្រុសដែរពាក់ស្លាកលេខភ្នំពេញ PR66 និង 38ដែលរងការខូចខាតផ្នែកខាងក្រោយនៃរថយន្តម៉ាក់ព្រុសនេះផងដែរគឺរងការខូចខាតខ្លាំងនេះគេហើយរថយន្ត Long Cruiser 570 សេរីទំនើបមួយគ្រឿងទៀតបាទហើយសំបីគាត់មានឆ្នាំណាស់ហើយមកមក4 5ឆ្នាំដែរគាត់មកគុនស៊ុំប្រទីបាននេះព្រះរជន Long Cruiser 570ដែលបុកគេពីក្រោយហ្នឹងបាទដែលពាក់ស្លាកលេខភ្នំពេញទីកា50-55ដែលជារជន Long Cruiser ពណ៌ខ្មៅបាទដែលប្រងការឧត្ថាតផ្នែកខាងមុខនៃរជនយ៉ាងដំណំតែម្ដងដែលរជនទីផងដែរគឺរងការបែកកញ្ចក់ក៏ដូចជាទូពងសុខភាពទាំងសងខាងតែម្ដងព្រមទាំងរជនបាទគឺយកបីតែព្រៃមិនបានឃើញហើយគឺរជនបីតបានបុកបន្តទៅគ្នាហើយនេះមកគាំឃើញវត្តមានសមាជិកមកដល់នៅឡើយទេព្រមដែរយើងអត់ទាន់នឹងវិមូលហេតុអីដែរបង្កគ្រូដាក់ចារចរនេះគេបាទហើយនេះគឺរថយន្តបាទព្រមទាំងរថយន្តដែរយើងសូមមកបញ្ជាក់ផងដែរបាទ
តាមពពកព័ត៌មានពីកន្លែងកើតហេតុបានបញ្ជាក់ប្រាប់មកក្រុមការងារសារព័ត៌មានហូស្ញូថាគឺហេតុការដំបងគឺរជនម៉ាកូឡាទោះជារជនព្រូក៏បានឈប់នៅ stop ឡៃអង្គនគិរីរំផ្លូវ154កែងរោដំហ្នឹងស្រាប់មកដល់ទីតាំងកន្លែងកើតហេតុក៏មានរជនឡង់ពិសើ507ដែលពាក់ស្រឡៃក្នុងពេញពីការ50-55បើបោក្នុងល្បឿនលឿនក៏បានបុកពីក្រោយរជនព្រូហើយធ្វើឲ្យរជនព្រូនេះបុកបន្តទៅជារជនកូឡាទៀតបាទដូច្នេះគឺ3គ្រឿងបន្តបន្តគ្នាហើយព្រមទាំងជនបាទបណ្ដាលឲ្យរងការខូចខាតរជនព្រូនិងរជនឡង់កសើហ្នឹងយ៉ាងដំណំតែម្ដងហើយរជនម៉ាកូឡាគឺអត់សូវរងការខូចខាតទេហើយចំណុចទីតាំងកន្លែងកើតហេតុគឺស្ថិតនៅតាមបណ្ដោយផ្លូវព្រះនរោត្តមតែនឹងផ្លូវ154ដែលស្ថិតក្នុងសង្កាត់សាកណ្ដាលទី2ខណ្ឌដូនពេញរាជធានីភ្នំពេញហើយឥឡូវគឺអត់ទាន់ឃើញមានវត្តមានសមត្ថកិច្ចចរាចរណ៍ផ្លូវគោកក៏ដូចជាសមត្ថកិច្ចបាទមិនឲ្យចាប់ទៅបាទបាទអត់ទាន់បានមកដល់តាំងកន្លែងកើតហេតុនៅឡើយទេបាទហើយយើងមានឃើញដែរបងប្អូនជាមរតកឬជាសមត្ថសកលមិនសាមកទីនោះបាទបងដែរទៅតាមពីបាទឃើញដែរវត្តមានតើអត់ទៅបើមិនមកចេញមកអ្នកសាព័ត៌មាននេះមានតែជនបាទការចរចាតែមិនមានដំណោះស្រាយដំណោះស្រាយណាមួយបាទអាចចរចាមិនត្រូវទេហើយហេតុការណ៍នេះក៏មិនបង្កមានរងរបួសនេះដែរថាដែរបាទគឺជាកត្តាពិតមកដែរយើងបានតែជនបានឃើញហើយបាទដែលជាអ្នកជំនាញការចរពុកតកទួយជួយនៃជឿនហ្នឹងបាទដែលហេតុការណ៍ក៏គឺការរកតាមបណ្ដោយផ្លូវព្រះនរោត្តមមហាវិថីព្រះនរោត្តមកាយនឹងផ្លូវ154ដែលស្ថិតក្នុងសង្កាត់សាកដាលទី2ខណ្ឌដូនពេញរាជធានីភ្នំពេញបាទដែលនៅចំនឹងពីមុខរោងកុនអតីតរោងកុនលុចចាស់ហ្នឹងតែម្ដងបាទហើយការចរចាគឺមិនត្រូវទេគឺហើយដូច្នេះសមាជិកជំនាញនឹងបង្គោលឲ្យខាងជំនាញត្រាចរផ្លូវគោកនៃស្នងការរដ្ឋាភិបាលរាជធានីវិញដើម្បីស្ទូចយកដោះស្រាយក៏ដូចបើកកាត់បានដោះស្រាយនៅការិយាល័យត្រាចរផ្លូវគោកនៃស្នងការរដ្ឋាភិបាលរាជធានីវិញដើម្បីរងចាំដោះស្រាយតាមជំនាញច្បាស់អរគុណប្រិមត្តជនជនដែលកំពុងតែងតែចំណាយពេលចូលរួមទស្សនាការផ្សាយព័ត៌មានរបស់ភ្នាក់ងារសារព័ត៌មានរបស់ View លោកមានលោកឈ្មោះបានដែរសម្បត្តិបញ្ចប់ការឡាយប៉ុណ្ណឹងបើសិនជាមានរំលឹកខ្វះខាតអស់ស្គងក្រុមការនមួយសុមេតាខណ្ឌ3អភ័យទៅលោកឈ្មោះបាទអរគុណប្រិមត្តសូមគោរពលា